OK តោះចម្ងល់ចុងក្រោយចម្ងល់ចុងក្រោយសម្រាប់ block DC filter ណាចម្ងល់ចុងក្រោយឆ្ងល់ថាមិនបានអានេះពណ៌ខុសគេពណ៌បៃតងហើយមិនបានវាធំជាងគេមិនបានវាគេដាក់ធំអញ្ចឹងរាងវាកប៉េងកប៉ោងខុសគេអញ្ចឹងណាវាមានលក្ខណៈពិសេសរបស់វាអាពណ៌បៃតងហ្នឹង resistance ពណ៌បៃតងហ្នឹងវាវា special ត្រង់ថាអាហ្នឹងគឺជាលក្ខណៈគេធ្វើពីប្រទេសដែកណាគេហៅអឺ metal film OK ហើយវាលក្ខណៈការពារផ្ទុះណាការពារផ្ទុះការពារឆេះគេថា flame proof ណាអញ្ចឹងអឺអាហ្នឹងវាវាការពារផ្ទុះការពារឆេះការពារខ្លោចអាហ្នឹងណាអញ្ចឹងបានគេដាក់វាកន្លែងហ្នឹងអឺដោយសារហើយមួយទៀតមិនបានវាធំគឺវាវ៉ាត់ធំធម្មតា resistance មៀតវាធំគឺវ៉ាត់វាធំទទួលបន្ទុកភ្លើងធំហើយកន្លែងនេះភ្លើងធំណាភ្លើងចេញមកពីភ្លើង AC ចូលមកដល់កន្លែងនេះភ្លើងឡើង300ជាង315 320វ៉ុលហើយមកដល់ចូលក្នុងនេះអញ្ចឹងភ្លើងវាធំបានគេដាក់វាធំអញ្ចឹងដាក់ទូចទូចមុំទប់អត់ជាប់ទេអញ្ចឹងណាអាហ្នឹងដែលវាធំហ្នឹងគឺដោយសារកន្លែងហ្នឹងភ្លើងធំគេដាក់វារៀងធំទោះបីជាអឺអូមវាស្មើគ្នាក៏ដោយអូមវាតាម band មួយមួយនេះយើងគិតទៅតម្លៃអូមហើយគ្នាក៏ដែរតែបើវាតូចមកន័យថាវាកម្លាំងភ្លើងវាទូចអឺម៉ានវ៉ាត់ម៉ានវ៉ាត់ចឹងទៅតែបើពួកអាបៃតងនេះពី2វ៉ាត់ទៅ4វ៉ាត់ហ៎អញ្ចឹងណាអាធំធំពណ៌បៃតងនេះហើយវាលក្ខណៈពិសេសវាវាធ្វើបង្គំដោយប្រទេសដែកណាវាការពារផ្ទុះការពារឆេះអញ្ចឹងទៅហើយពេលវាធ្វើការក្តៅកន្លែងគ្រាប់គ្រាប់គ្រាប់ resistance គ្រាប់ហ្នឹងគឺក្តៅណាក្តៅដល់អញ្ចឹងហើយបានគេប្រើប្រភេទ resistance ប្រភេទហ្នឹង OK បាទហើយអានេះអូមវាទូចទេតែ10អូមអីទេអញ្ចឹងបើយើងយកអូម៉ែត្រមកចាក់ចាក់អាកាលីបដាច់ខ្សែលន់ស្អី2 2 2 2អញ្ចឹងហ្មងអញ្ចឹងកុំគិតថាពេលវាស្អី2 2ហ្នឹងខូចគឺវាអត់ខូចទេគឺវាអូមវាទូចបានវាអឺស្រែកជាប់ខ្សែអញ្ចឹងបាទអរគុណជួបគ្នានៅវីដេអូក្រោយ។